បើមិនអប់រំមិនខំព្យាយាមមិនអត់ធន់ទេអាងថាធ្វើមិនបានគឺមនុស្សកំសត់យើងកុំបង្កបង្កាត់ភ្លើងដុតអ្នកដែលយើងស្អប់នោះឡើយព្រោះអ្នកដែលត្រូវឆេះជាមួយនោះគឺយើងនឹងឯងទឹកចិត្តមេត្តាគឺជាទឹកដែលចាំបាច់ត្រូវប្រើប្រាស់រាល់ថ្ងៃមិនអាចអត់បានឡើយដូចទឹកបរិភោគទឹកងូតដូច្នោះដែរភ្នំស្រីបាតៈសុមនៈកោដាស្រុកស្រីលង្កាមហាចេតដីនេខមៈដួងចិត្តលះកាត់អាឡ័យឧបនិស័យទឹកដីអរហន្តដើរឡើងភ្នំខ្ពស់ហត់អស់ដៃជើងប្រឹងព្យាយាមឡើងព្រោះយើងកើតតន់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃល្អអរហន្តប្រឹងឡើងរស់រន់ភ្នំលោកុត្តរៈបញ្ហាខ្លះមិនចាំបាច់ខ្វាយខ្វល់រវល់ដោះស្រាយអ្វីឡើយគ្រាន់តែអប់រំចិត្តឲ្យព្រមទទួលប៉ុណ្ណោះចំពោះអ្វីដែលចាំបាច់ត្រូវដោះស្រាយជាបន្ទាន់នោះគឺការមិនដឹងសភាវៈដែលកំពុងប្រកបជាសភាវៈបរមត្ថធម្មជាតិមិនគួរប្រកាន់សុសោសាសុតវត្ថនីសុតាំងបញ្ញាយវត្ថនាំងបញ្ញាយអដ្ឋាំងជានិតិញាតោអដ្ឋោសុខាវហោការស្ដាប់ធម៌ដោយល្អនាំឲ្យចម្រើនក្នុងការស្ដាប់ការស្ដាប់នាំឲ្យចម្រើននៅបញ្ញាបុគ្គលរមែងយល់សេចក្តីបានដោយសារបញ្ញាសេចក្តីដែលយល់ហើយរមែងនាំមកនៅសុខសំបីចិត្តមិនស្ងប់ក៏ជាចិត្តហើយតើព្រោះចង់បានចិត្តស្ងប់ទើបមិនស្ងប់នឹងឯងបដិបត្តិធម៌មិនដើម្បីបានចិត្តដតីឡើយឲ្យតែចិត្តដែលកំពុងប្រកបនោះប្រកបលក្ខណៈមិនមែនជាខ្លួនយើងទៅបានហើយបញ្ឈប់លោភៈជាច្បាស់សន្តោសបញ្ឈប់ក្រោតទ្រុះចាក់ធ្លុះខន្តីបញ្ឈប់មោហៈចាក់ធ្លុះសេចក្តីនៅក្នុងអត្ថន័យនៃពាក្យថាឈប់ហាក់ដូចជាបានសុខសាន្តមែនពិតយកបាបជាមិត្តដួងចិត្តมองសៅដូចយកសម្ពុតមករុំដំបៅតែបែរជាទៅហូបពងទាប្រៃរូបស្អាតស្រស់ឆ្នើមដូចទឹកសន្សើមផ្ដើមស្ងួតពេលថ្ងៃពូកែឬឆ្លាតខ្លាំងឬអាងស្អីសំខាន់អត្ថន័យតើអ្វីទីពឹងគុំក្រន់តែដើម្បីល្អមើលឬក្រន់តែឲ្យសមតាមប្រាថ្នាហើយតាំងចិត្តកើតទុកក្នុងរឿងមានអ្នកដតីជាគូគ្រងនោះគុំបញ្ចុះគុណតម្លៃនៃជីវិតរបស់ខ្លួនដោយហេតុក្រន់តែចង់បានឲ្យអ្នកណានោះត្រឡប់មករកខ្លួនវិញកបីសាងក្តីសុខផ្លូវកាយផ្លូវចិត្តតាមរបៀបរបស់យើងដោយការរំលឹកខ្លួនឯងថាយើងបានកើតមកជាមនុស្សបាននៅរស់មានព្រះត្រៃរតនៈជាសរណៈលៈគឺជាសមត្ថភាពដ៏ខ្លាំងពូកែរបស់យើងសេចក្តីសុខពិតមិនមែននៅត្រង់មានអ្នកស្រឡាញ់ឬអត់នោះទេសំខាន់គឺនៅនឹងចិត្តយើងខ្លួនឯងបើមានគូគ្រងល្អសំរម្យត្រូវចេះថែរក្សាឲ្យបានល្អព្រោះជាចំនួននៃបុណ្យរបស់យើងពីពពេមកតែបើមិនមានទេមិនមែនថាយើងមិនមានសេចក្តីសុខឡើយយើងមិនបានសុខក្នុងរឿងគូគ្រងតែសុខ
និងមនុស្សដែលយើងត្រូវគោរពស្រឡាញ់ត្រូវសង្គ្រោះសម្បីតែជាមួយនឹងសត្វដែលរិឆានក៏បានសុខដោយទឹកចិត្តមេត្តាទាំងដែលមិនមានអ្នកណាមកស្រឡាញ់យើងក៏យើងចេះស្រឡាញ់ខ្លួនឯងឲ្យបានសុខនៅក្នុងផ្លូវនៃព្រះធម៌ដែរសឹងជានិខមសុខសន្តិសុខទៀតផងនេះគឺជាសេចក្តីសុខដែលចេញពីក្នុងបេះដូងខ្លួនឯងសាងបានគ្រប់វេលានិងបានសុខគ្រប់ទីកន្លែង។